កូនអើយតើគួរទេដែលកូនត្រូវមកអង្គុយកានតុកគួរដែរទេដែលកូនត្រូវធ្វើបាបខ្លួនឯងជីវិតរបស់កូនហេតុអ្វីបានជាត្រូវមកបញ្ចប់ត្រឹមនេះទៅវិញហេតុអ្វីបានជាកូនមិនព្រមរស់នៅតទៅមុខទៀតពីមុនហេតុអ្វីបានជាកូនអាចរស់នៅយ៉ាងមានសេចក្តីសុខបានចុះពេលនេះហេតុអ្វីបានជាកូនរកសេចក្តីសុខឲ្យខ្លួនឯងមិនបានទៅវិញតើកូនក៏បីនឹងខ្លួនឯងដែរទេដែលកូនត្រូវមកកើតទុក្ខខ្វល់ខ្វាយបាយមិននឹកទឹកមិនស្រេកដេកមិនលក់បក់មិនលហើយបែបនេះពិភពលោកយើងនេះមានកន្លែងដែលស្រស់ស្អាតច្រើនណាស់ហេតុអ្វីបានជាកូនត្រូវបិទភ្នែកមិនព្រមបើកភ្នែកសម្លឹងមើលគួរណាស់តែកូនបើកបេះដូងឲ្យបានធំទូលាយកុំចង្អៀតចង្អល់ព្រោះតែបញ្ហាជីវិតបន្តិចបន្តួចរឿងដែលវាត្រូវកើតគឺវាត្រូវតែកើតព្រោះជីវិតគឺត្រូវតែមានគ្រប់រសជាតិបែបនេះឯងទើបហៅថាជីវិតមានន័យយើងមិនអាចទៅហាមព្រះអាទិត្យមិនឲ្យរះនឹងលិចបានហើយក៏មិនអាចហាមឃាត់ផែនដីមិនឲ្យវិលបានដែររឹតតែមិនអាចទៅទៀតបើយើងចង់ហាមឃាត់ការពិតដែលវានឹងត្រូវកើតឡើងនៅក្នុងជីវិតនេះគឺមិនអាចទៅរួចឡើយអ្នកដទៃគេស្អប់កូនគេបោះបង់កូនវាគឺជារឿងធម្មតាទេរឿងដែលគួរឲ្យសោកស្ដាយបំផុតនោះគឺកូនស្អប់ខ្លួនឯងបោះបង់ខ្លួនឯងចោលអ្នកដទៃគេជប់ស្រឡាញ់កូនក៏ហេតុទៅចោលសំខាន់កុំឲ្យតែកូនជប់ស្រឡាញ់ខ្លួនឯងធ្វើបាបខ្លួនឯងដល់សម្ពាធឲ្យខ្លួនឯងគឺវាមិនគួរគប្បីនៅខ្លួនឯងទាល់តែសោះកូនត្រូវចាំថាអ្នកដទៃឬក៏ញាតិមិត្តនិងសង្សាររបស់កូនគ្រាន់តែជាចំណែកមួយដ៏តូចនៃជីវិតរបស់កូនតែប៉ុណ្ណោះគេមិនអាចរស់នៅជាមួយកូនរហូតបាននោះទេឬក៏គេមិនអាចមកឈឺចាប់ឬស្លាប់ទៅជាមួយកូនដែរដូច្នេះបានន័យថាអ្នកទាំងអស់នោះមិនមែនជាអ្វីគ្រប់យ៉ាងដែលជីវិតកូនអត់មិនបាននោះឡើយទោះបីគេស្អប់ឬគេស្រឡាញ់កូនក៏វាគឺជារឿងនៃចិត្តរបស់គេដែលកូនមិនអាចទៅបង្គាប់បញ្ជាចិត្តគេថាឲ្យត្រូវតែស្រឡាញ់កូនតែម្យ៉ាងបានឡើយដូច្នេះកូនត្រូវតែស្រឡាញ់ខ្លួនឯងឲ្យច្រើនកូនកុំបោះបង់ខ្លួនឯងចោលកូនត្រូវតែស្រឡាញ់ខ្លួនឯងឲ្យបានច្រើនកុំបោះបង់ខ្លួនឯងចោលព្រោះអ្នកដែលព្រមរស់នៅជាមួយកូនព្រមស្លាប់ទៅជាមួយកូនព្រមឈឺចាប់ជាមួយកូនគឺមានតែកូនខ្លួនឯងប៉ុណ្ណោះ